จะเรียบสู้บางโอนส่งสวาคมมาการมิสเตอร์สมัยเอาโซลทางนี้ได้ยังมีวิดีโอทำไมมวยจะให้บางโอนงั้นคือยมนั่งบางให้บางโอนในการบล็อก VIVO มาเพย์มวยบาทโดยบางโอนมันดังรุ่นมาให้บางโอนการปิดน้ำมนต์บาทคือกรมโหนบ้านบัญชีใน VIVO V มาเพย์บาทให้ในเปเลยได้บาทคือกรมโหน VIVO บ้านบัญชีใน VIVO โมเดลสีทำไมบาทคือ VIVO V มาเพย์มวยบาทต่อเลยก็ไม่ขาดไปยุ่งยืนตามด้านตุสนาวิดีโอในการบอกตึกโปรบอกยมตึกออกเดียบาทต่อเลยตามด้านตุสนาวิดีโอต่อคดี let's go บาทใบยืนกรอเลขตามมือประอบใน VIVO V แบบเพย์ได้บาทคือ V โดยจีมันเซอร์มีนเพียบข้อนี้ประมาณจมูกหนึ่ง VIVO V แบบเพย์ที่บาทบางโอนก่อนแต่ยังมือตั้งคือเท้าซึ่งแต่ตอนนี้คือแต่เราบางโอนโดยเข้าทั้งซ้าประอบ VIVO V แบบเพย์จะได้ดังเชียร์บอลติ๊กหนึ่งบางโอนหนึ่งเกมีนบอลไทยมานี่บอลติ๊กบาทแบบสันเจียนี่คือวิมเขาจะเข้านี้ประมาณในบางโอนบาทให้ใบยืนกรอเลขตามมือไฟข้างมุกในประอบ VIVO V แบบเพย์ได้บาทคือบาทไม่เชี่ยมีนกำลังเรมประใบชี้นั่งมีนรูมรอยแบบไพ่แบบใบชี้บาทหายชีไปแซ่เทียบบาทคือเกมีนใบเจี๊ยบาทคือมีนกำมารามกรอโหตดอใส่สบูนเมนั่งมีนกำมารากรอยรอโหตดอหกสบูนเมบาทคือสไลด์กำมารแต่เราบางคนคือยัยถา VIVO แบบไพ่มือคือกรมพล VIVO บาทคือดาวตะเลกำมารแต่เราบางคนคือกี่บาทใบเจี๊ยบปีตุ่มหมกำมารนั่นเลย VIVO แบบไพ่มือที่แต่เราบาทให้เกมีนบันทนีมวยชนะนั่งมีนน้ำไหลรอโหตดอ$360บาทคือมีดำไลโดยตัว VIVO แบบไพ่ได้บางโอนกาปี VIVO V แบบไพ่บาทคือใจเงินตะโมก็มีดำไล$360โดยเคลียร์ได้บางโอนบาทพายในจำเพียงนี้มีในข้อพลายบางโอนคือทาบีสระดีเคลียร์ตะนัง VIVO V แบบไพ่แบบนี้คือการในเนื้อบอกเกี่ยวกับบางโอนต่ออะไรก็ไม่ขาดไปยุ่งยมลงหายบางโอนการบอดต่อคดีตา VIVO V แบบไพ่มือได้ตาแบบมีนรุกเรียงเอาสระอาดโดยอะไรในบาทต่อเราจะจับดาวอันบอดงอคดีบาทต่อเรา let's go เต้นบาทเลยยมจับดามบางประอบอุดมือ VIVO V แบบไพ่มวยออกนี่ฮะตาวีมีลูกเรียงสะอาดนังมีเหล็กหนักข้อนี้โดยไม่ได้บาทปี VIVO V แบบไพ่ได้บาทบางโอ้บาทนี่คือเชียร์ประอบนังตู้ซับ VIVO V แบบไพ่บาทยังเมื่อตั้งโดยเชียร์กรมพล VIVO มีการเรียบจอมสะอาดได้บางโอ้ซาดาวีเชียร์ตู้ซับได้เบียนนำไล่ไทยกรันได้บางโอนเวีย$360บาทโอนนี่คือบัญชีตาวีสแกนประหยัดได้ในเรือไฟกรองมันโอนต่อแล้วยังตกตู้สัมอะไรสันให้ยังมือออกที่ท้าเก็บเชือกเมาจมูกนั้นเอาไว้คลาบาทแล้วนี่คือบาทประตูติดบาทอันนี้คือกระดาษไอมีเกตได้บาทแล้วของออกวิคือยังมีโดยชีบาทคือสามชื่อมวยบาทสามชื่อมวยอะไรตกสามชื่อมวยมีดอมซาบาทคือมีดอมซามวยบาทคือมีดอมซาบาทดอมซาปีจุดโซนบาทคือปีจุดโซนบาทให้ดึงมีนใส่สะมวยบาทประเภท USB Type C บาทบางคนไม่เคยออดบาทคือประเภท USB Type C ให้น้องบาทคือมีนกะมวยให้เอาไว้โดยจำไรนั่นคือมีนแซ่นี่บางคนแซ่นี่คือเชียงแซ่บาทคือแซ่ยืงประเภทจะแซ่ดอทกะบางคนพายยืงแซ่ดอทกะตอบางคนบาทต่อยเลยก็ไม่เอาออกการทองไซยืงจับดาวมือใน VIVO V มาเพย์มวยในแต่บางคนตาวิสอาดยังไม่ยอมเลยยังตุกอันนี้มาไล่สั้นยืงจับดาวvừa cả bộ mơ tu sập VIVO V mà phơi mùi được bao nhiêu được ngon này bạn ở nơi na cái hai cái chế bạn anh này mau cắn anh ấy không ổn na chứ không ổn cho ta khơi cái bộ chứ ô này bạn này khơi nhưng mà ổn khi cái bộ nó chụp đạp ăn bọt mũi quỷ ô này cả bất cái bộ bị kháng này không ổn này toàn đam kỳ bạn là lấy nhom chập đam ăn bọt làm bay dương mơ VIVO V mà phơi mùi từng này bạn ổn là lấy xong bây giờ cứ ban hay rồi chỉ cá sạch ăn bọt chỉ cá sạch không ổn là lấy dương chập đam ba mơ tem đâu mà ổn ní cứ chia VIVO V mà phơi mùi bạn ổn bạn là lấy bây giờ có lấy tới này kháng mốc bạn là lấy dương cầm tiền mơ này bị sợ là lấy dương mơ là program theo ổn bạn lấy chia làm 4 cứ dương mơ là lấy program cứ về miền Việt source A đang tiện ti mình tên ổn cứ program về mơ tới cứ miền Việt đại o bằng ổn mưa tới cứ tây background cứ a bằng ổn mưa tới cứ tẹt ti bằng ổn cứ mưa tới cứ chấp arom to lớn background background bằng mưa tới cứ trò chuyện này nâng chụp ba o sàn mình tên ổn bạn hai chục bua VIVO V mà pay mưa bạn cứ dương program vi làm bay pra cam thích cứ dương officer background mà nói bằng ổn làm bay dương pra cam thích xem ổn này cứ chiên
ចំណុចដំបូងនៃខ្ញុំចាប់អារម្មណ៍គឺរឿងប្រូក្រាមបងប្អូនគឺយើងមើលទៅគឺវាមានភាពស្រឡះគឺវាអូសពីក្រោមដើម្បីយើងធ្វើការប្រើប្រាស់បងប្អូនហើយគឺ background នៃអេក្រង់វាគឺមើលទៅគឺស្រស់ស្អាតបងមែនទេបងប្អូនបាទហើយបន្ទាប់យើងមើលមកទៀតបាទគឺផ្នែកខាងមុខរបស់វាគឺយើងមានបាទគឺមានម៉ាច់ដំណក់ទឹកភ្លៀងបាទគឺមានកាមេរ៉ាមុខគឺបំពាក់ដោយ not ទឹកភ្លៀងបាទបងប្អូនដោយសារក្រុមហ៊ុន VIVO បាទគឺនៅតែបន្តការប្រើនៅដំណាច់ដំណក់ទឹកភ្លៀងទៀតបងប្អូនយើងការពិតទៅទូរស័ព្ទតម្លៃប៉ុណ្ណេះបាទក្រុមហ៊ុនគូ VIVO មិនគួរណាប្រើម៉ាច់នេះទៀតបងប្អូនគួរតែ cancel វាចោលយើងអាចប្រើ lens ទល់អេក្រង់បងប្អូនតែអានេះគឺជាគោលការណ៍របស់ក្រុមហ៊ុនគេដែលយើងមិនអាចនិយាយបានទេណានេះគ្រាន់តែជាមតិរបស់ខ្ញុំក្នុងការរិះគន់បងប្អូនបើសិនជាក្រុមហ៊ុន VIVO បាទ VIVO V21 បំពាក់នៅ lens ទម្លុះអេក្រង់គឺមានន័យថាវាពេញនិយមជាងអាម៉ាច់បងប្អូនបាទតោះឥឡូវយើងបន្តទៅទៀតបាទយើងមើលនៅផ្នែកចំហៀងនេះបាទគឺវាមានកន្លែង volume បិទបើកសំឡេងនិងកន្លែងបើកគឺ power សម្រាប់បិទបើកម៉ាស៊ីនបាទបងប្អូនបាទហើយយើងមើលនៅផ្នែកខាងក្រោមបាទផ្នែកខាងក្រោមនេះបាទគឺមានរន្ធបំពង់សំឡេងនិងឆ្នាំងសាកបាទប្រភេទ USB Type C បាទហើយអ្វីដែលគួរចាប់អារម្មណ៍បាទគឺ VIVO បាទគឺបានដកកាសបាទដកកាសអា 3.5 មីលីម៉ែត្រនៅលើនេះហើយបាទគឺវាបំបត្តិកាសបងប្អូនគឺក្រុមហ៊ុន VIVO បានប្រើជាមួយនឹងខ្សែមិញបងប្អូនខ្សែដែលខ្ញុំបានបង្ហាញបងប្អូនមិញដើម្បីយើងតបងប្អូនខ្សែតកាសមិញឥឡូវខ្ញុំរោវាបន្តិចសិនបាទនេះបាទគឺយើងដើម្បីប្រើកាសបាទគឺបងប្អូនត្រូវតែយកខ្សែនេះមកដោតហើយដើម្បីយើងតទេបងប្អូនគឺវាធ្វើអញ្ចឹងក៏វាមើលទៅវាប្លែកពីយ៉ាងដែរបងប្អូនគឺអត់យើងអត់បាក់ប្រើកាស 3.5 មីលីម៉ែត្រទេបងប្អូនបាទហើយគឺគេបានប្រើអាមជុលចាក់សៀននៅខាងក្រោមនេះដែរបងប្អូនឥឡូវយើងមើលអាមជុលចាក់សៀននេះតើវាមានអ្វីខ្លះឥឡូវខ្ញុំដកបងប្អូនមើលសិនឥឡូវខ្ញុំរោមជុលសិនបងប្អូនដើម្បីយើងមើលអាចាក់សៀននេះតើគេមានការកែប្រែឬក៏យ៉ាងម៉េចទេបងប្អូនប៉ុន្តែតាមខ្ញុំថាប្រហែលជាវាមិនខុសពី model ផ្សេងបងប្អូនប៉ុន្តែ model ផ្សេងគឺគេដាក់មកចូលចាក់សៀននៅចំហៀងបាទប៉ុន្តែ VIVO V21 នេះដែរបាទគឺក្រុមហ៊ុនបានធ្វើការកែប្រែបាទបងប្អូនគឺយកវាមកដាក់នៅក្រោមដើម្បីដូរ style បងប្អូនវាក៏ជាផ្នែកមួយដែលវាប្លែកបន្តិចដែរបងប្អូនគឺក្រុមហ៊ុន VIVO បាទបានដាក់កន្លែងចាក់សៀននៅក្រោមនេះម្ដងបងប្អូនឥឡូវយើងចាក់មើលបងប្អូនចាក់ភ្លុតមកចាក់កន្លែងរន្ធមិចចាក់ខុសបាទឥឡូវយើងចាក់ហ្នឹងមកអត់ចេញទេបងប្អូនឥឡូវវាចេញទេបងប្អូនបាទហើយយើងអាចដកមើលមកបាទអូអានេះក៏វារៀងខុសពីក្រុមហ៊ុនផ្សេងដែរបងប្អូននេះបាទគឺវាដូចជាខុសពីផ្សេងបាទគឺវាប្លែកបន្តិចដែរបាទគឺក្រុមហ៊ុនផ្សេងគឺយើងមានអាកន្លែងអារៀងវែងបងប្អូនយើងដាក់ស៊ីម2និងថែម memory មួយបាទប៉ុន្តែអានេះគឺរៀងថ្លៃបងប្អូនគឺធ្វើរៀងខ្លីមកគឺយើងដាក់បានតែស៊ីមទេបងប្អូនយើងអាចថែមនៅ micro USB card ទៅបានទេបងប្អូនគឺយើងអាចដាក់ស៊ីមបាន1 2បាទបងប្អូនគឺយើងដាក់ត្រឡប់បងប្អូនគឺយើងដាក់អាខាងនេះមួយនិងខាងនេះមួយបងប្អូនគឺវារៀងប្លែកពី model ផ្សេងដែរបងប្អូនគឺនេះក៏ជាការច្នៃប្រឌិតរបស់ VIVO V ក្រុមហ៊ុន VIVO ដែរបងប្អូនបាទឥឡូវយើងញាត់ចូលវិញបាទហើយយើងមើលផ្នែកចំហៀងនេះគឺវាមើលទៅគឺរលោងជ្រុងបងប្អូនអត់មានអាកន្លែងចាក់ស៊ីមនៅចំហៀងនេះទេបាទហើយផ្នែកខាងលើក៏វារលោងដែរបងប្អូនមើលទៅគឺវារលោងឆេងបាទតោះឥឡូវយើងបន្តទៅមើលទៅផ្នែកខាងក្រោយម្ដងអូអ្វីដែលចាប់អារម្មណ៍បាទគឺយើងចាប់ដើមមើលផ្នែកខាងក្រោយនេះគឺវាស្អាតមែនទេបងប្អូនគឺយើងបានកាន់គឺមានន័យថាមើលទៅគឺវាស្អាតបងប្អូនប៉ុន្តែក៏វាក៏មិនខុសពី VIVO V20 ដែរបងប្អូនប៉ុន្តែវាមើលទៅគឺវាស្រដៀងនឹង VIVO V20 ដែរប៉ុន្តែយើងមានអារម្មណ៍ថាស្អាតបងប្អូនបើសិនជាបងប្អូនបានកាន់គឺយើងមានអារម្មណ៍ថាវាស្អាតមែនទេបាទបងប្អូនគឺវាមានកាមេរ៉ា3គ្រាប់និងមានភ្លើងផ្លាស់មួយនៅក្នុងនេះបងប្អូនឃើញទេគឺស្អាតហើយគឺមានអក្សរ VIVO នៅក្នុងនេះគឺហើយវាអេក្រង់វានេះគឺវារលោងប៉ុន្តែវាអត់ដិតអេក្រង់យើងអត់ដិតដៃបងប្អូនហើយយើងដាក់ដៃទេវាអត់ទទួលប្រឡាក់អីដូចបងប្អូននៅសាមដេខ្លះគឺយើងមើលទៅវាធ្វើចាំងចេះប៉ុន្តែយើងដៃយើងឆាប់ដិតបងប្អូនប៉ុន្តែអានេះគឺវាអត់ដិតទេបងប្អូនគឺយើងដៃយ៉ាងប៉ះចេះដៃក្អែលគឺវាអត់មានប៉ះបងប្អូនហើយគឺវាមានពឺរំលែកចាំងស្អាតមែនទេបងប្អូនពិសេសវាពេលដែលវាត្រូវភ្លើងឬក៏ត្រូវពលឺថ្ងៃបងប្អូនដូចវាដេញដូចបងប្អូនបានទស្សនាបងប្អូនមើលទៅគឺវាស្រស់ស្អាតមែនទេបងប្អូនហើយចំពោះ VIVO V21 នេះបាទបងចំពោះទំហំអេក្រង់វាបាទគឺមានទំហំ
6.44 inch បាទគឺមានន័យថាវាតូចហើយមិនត្រឹមតែតូចទេបាទបងប្អូនគឺវាមានន័យថាវាស្ដើងបងប្អូនគឺស្ដើងស្អាតមែនទែនគឺវាស្រួលកានបងប្អូនមើលទៅតូចដល់ពេលយើងដាក់កប៉ៅដល់គឺស្រួលបងប្អូនគឺយើងងាយស្រួលការដាក់កប៉ៅហើយវាតូចល្មមបងប្អូនវាអត់ពិបាកធំមានដាក់កប៉ៅទៅភ័យបែកអីបងប្អូនគឺវាដាក់មកគឺវាតូចហើយពេញអប៉ៅរបស់យើងស្អាតតែម្ដងបងប្អូនហើយស្រួលហើយវារៀងស្រាលបន្តិចដែរបងប្អូនវាមិនសូវធ្ងន់ប្រហែលបងប្អូននៅសារតាក្រុមហ៊ុន VIVO បានធ្វើវារៀងស្ដើងបែបបងប្អូនមើលទៅវាតូចហើយក៏វាទម្ងន់របស់វាគឺរៀងស្រាលបន្តិចដែរបងប្អូនមិនសូវធ្ងន់ប្រហែលនេះបងប្អូនបាទហើយចំពោះ VIVO V21 ដែរបាទក្រុមហ៊ុនបានគឺមាន3ពើបងប្អូនគឺមាន3ពើនេះគឺពើនេះយ៉ាងណាខ្ញុំមកដឹងទៅហៅមិនដែរបងប្អូនអាចមើលខ្លួនឯងហើយទស្សនាខ្លួនឯងហើយខ្ញុំនឹងបង្ហាញបងប្អូននៅមួយពើទៀតបាទបងប្អូនឃើញពើទៀតនេះគឺបែកភ្នែកតែម្ដងបងប្អូនអានេះគេហៅថា diamond purple គេទេបងប្អូនជាភាសាអង់គ្លេសខ្ញុំអត់សូវបានអានលម្អិតទេបងប្អូនឥឡូវខ្ញុំគឺបងប្អូនទស្សនាđâyអានេះគឺភាសាអង់គ្លេសគេមានដែរតែខ្ញុំអត់បានមើលវាឲ្យច្បាស់ប៉ុន្តែឥឡូវសំខាន់គឺបងប្អូនមើលភ្នែកបងប្អូននេះអាពើនេះគឺស្អាតបងប្អូនមើលទៅវាដេញស្អាតណាពើនេះគឺវាអានេះគេហៅ diamond គេទេបងប្អូនអាពើនេះបាទគឺមើលទៅវាដូចជាពេជ្របងប្អូនមើលទៅដូចជាពេជ្រកាត់នាងដុំមកយើងស្អាតដេញមើលទៅគឺកាន់បើសិនជាបងប្អូនបានកាន់ជើងដៃមិនដឹងថាវាជាទូរស័ព្ទមួយដែលស្អាតគួរឲ្យចាប់អារម្មណ៍មែនទេបងប្អូនគឺយើងកាន់មកផ្នែកខាងក្រោយវាគឺស្អាតហើយតូចស្ដើងស្រួលកាន់មែនទេបងប្អូនហើយវាស្អាតមែនទេបងប្អូនបាទហើយក៏វាមានដល់ពើដែរមួយពើទៀតដែរបងប្អូនគឺលក់នៅប្រទេសខ្មែរយើងគឺមាន3ពើបងប្អូនគឺមានពើខ្មៅដោយសារតែពើខ្មៅខ្ញុំអត់មានទេបងប្អូនគឺខ្ញុំមានតែ2ពើដើម្បីធ្វើការបង្ហាញបងប្អូនបាទគឺពើនេះខ្ញុំមិនដឹងថាពើនេះដែរពើរៀងនេះដូចបងប្អូនទស្សនាខ្ញុំមិនដឹងទៅហៅថាពើដែរបងប្អូនអានេះគឺវារៀងដូចជាពេជ្រកាត់ហ្នឹងបងប្អូនទស្សនាខ្លួនឯងហើយមើលដល់បងប្អូនខ្ញុំអត់ដឹងថាហៅថាម៉េចដែរក៏ពិតវាមានជាភាសាអង់គ្លេសរបស់គេប៉ុន្តែពេលខ្លះខ្ញុំអានជាភាសាអង់គ្លេសក៏បងប្អូនអត់យល់ដែរបងប្អូនដោយសារតែបងប្អូនខ្លះក៏គាត់ចេះអង់គ្លេសបាទប្រទេសទស្សនាបងប្អូនខ្លះក៏គាត់អត់សូវចេះអង់គ្លេសដែរដូច្នេះដូចខ្ញុំមិនដឹងថាម៉េចភាសាខ្មែរយើងវាស្រួលបងប្អូនដោយសារនេះវាពើលេខដេញដល់បងប្អូនទស្សនាបងប្អូនតោះឥឡូវខ្ញុំនឹងនិយាយបន្តទៀតបងប្អូនអំពី VIVO V20 និង VIVO V21 នេះដែរបងប្អូនបាទហើយចំពោះ VIVO V20 និង V21 បើសិនជាមើលទៅរូបរាងរបស់វាបាទដោយសារថា VIVO V20 គឺខ្ញុំបានលក់ឲ្យបងប្អូនខ្ញុំបានយកបំហាញបងប្អូនដើម្បីធ្វើការរៀបទៀតទេខ្ញុំគ្រាន់តែនិយាយលម្អិតដើម្បីបញ្យល់បងប្អូនបាទតោះឥឡូវដូច VIVO V20 និង V21 គឺបើសិនជាយើងមើលទៅរូបរាងបាទយើងដូចជាអត់សូវមានភាពអាប់ក្រេតប្រមាណអត់មាននៅក្រុមហ៊ុន VIVO អត់មានការអាប់ដេតប្រមាណវាន័យថាវាស្រដៀងគ្នាសឹងតែដូចគ្នាតែម្ដងបងប្អូនបើសិនជាយើងមើលទៅគឺសឹងតែដូចគ្នាតែម្ដងបើសិនជាយើងអត់បានកាន់ដោយសារតែកាន់ដៃដើម្បីយកមើលដូចជា VIVO V20 គឺវាមានអារួន 3.5 អានេះគឺវាកាត់បន្ថយហើយបញ្ចូលចាក់ស៊ីមគឺវាខុសគ្នាដែល VIVO V20 នៅត្រង់នេះអានេះគឺមកដូរមកនៅក្រៅបាទបងប្អូនហើយចង់និយាយថារឿងដែលសំខាន់បាទគឺ VIVO V21 នេះបាទគឺក្រុមហ៊ុនបាទគឺផ្ដោតសំខាន់ទៅលើកាមេរ៉ាតែម្ដងបងប្អូនដូចក្នុងប្រអប់នេះគឺក្រុមហ៊ុន VIVO បានដាក់នៅកាមេរ៉ាបញ្ជាក់តែម្ដងគឺមានន័យថាក្រុមហ៊ុន VIVO បាទគឺអាប់ដេតខ្លាំងខ្លាំងគឺទៅលើកាមេរ៉ានេះតែម្ដងគឺមានន័យថាវាថតច្បាស់មែនទេបងប្អូននេះគឺជាកាមេរ៉ាក្រោយគឺទីល្ងិតដែរបងប្អូនគឺវាអាចថតទៅគឺភ្លឺមែនទេបងប្អូនស្រស់ស្អាតមែនទេឥឡូវជាកាមេរ៉ាមុខបងប្អូនកាមេរ៉ាមុខក៏មើលទៅក៏ស្អាតដែរបងប្អូនទេគឺស្រស់ស្អាតមែនទេបងប្អូនគឺវាភ្លឺច្បាស់បាទហើយចំពោះបាទ VIVO V21 នេះបាទគឺក្រុមហ៊ុនបានបំពាក់ជាមួយនឹង RAM 8G និងកម្លាំងរូមបាទកម្លាំងរូមគឺ 128G បងប្អូនហើយក៏ខ្ញុំបានបញ្ជាក់នៅមុខវីដេអូហើយគឺមានតម្លៃ$369គឺមានតម្លៃចេញដំបូងគឺវាដូចដល់ VIVO V20 ដែរបាទដោយសារតែឥឡូវគឺក្រុមហ៊ុន VIVO V20 ក៏បានចុះតម្លៃដូចជានៅខ្ទង់$309បងប្អូនគឺដោយសារតែវាសេរីចាស់ហើយគឺមានការបញ្ចុះតម្លៃបងប្អូនគឺកាលណាវារបស់ចេញថ្មីគឺវាមានតម្លៃផ្សេងបាទពេលតែវាយូរវាចេញសេរីក្រោយមកវានឹងចុះហើយបងប្អូនបាទគឺក្រុម VIVO V20 នេះគឺមានតម្លៃ$309បាទបាទហើយអ្វីដែលសំខាន់ជាងនេះទៅទៀតនោះបាទគឺក្រុមហ៊ុន VIVO គឺបានអាប់ដេតបាទគឺអាប់ដេត VIVO V21 នេះគឺខុសពី VIVO 21គឺច្រើនទៀតបងប្អូនដូចជាទំហំអេក្រង់កម្រិតអេក្រង់បន្ទះឈីបនិងមានការកែប្រែទៅលើកម្លាំងម៉ាស៊ីនបាទគឺមានការកែប្រែច្រើនដោយសារតែខ្ញុំ
ធ្វើការបកខ្ញុំអាចបង្ហាញបងប្អូនច្បាស់ដូចជាការ review បងប្អូនដូចខ្ញុំបានបញ្ជាក់ពីវីដេអូមួយពីវីដេអូមួយហើយបងប្អូនមិនសិនជាបងប្អូនចង់ដឹងបាទពីកម្លាំងម៉ាស៊ីនមកទេស chip និងកម្រិតអេក្រង់បាទគឺបងប្អូនអាចចូលទៅទស្សនានៅការ review របស់បងចន្ទស្រីបានគិតជាអ្នក review បានគិតលំអិតច្បាស់ពីរឿងនោះខ្ញុំគ្រាន់តែជាធ្វើជាអ្នកអានបកបងប្អូនគឺខ្ញុំគ្រាន់តែបង្ហាញបងប្អូននៅរូបរាងនិងក្នុងប្រអប់វាភ្ជាប់មកអ្វីខ្លះនិងទំហំរ៉េមអុយបន្តិចបន្តួចដែលខ្ញុំអាចដឹងខ្ញុំបញ្ជាក់បងប្អូនជាការត្រួសត្រាសឲ្យបងប្អូនមិនសិនជាបងប្អូនចង់ដឹងពីកម្លាំងម៉ាស៊ីនវារឹតច្បាស់បងប្អូនអាចចូលទៅកាន់ channel របស់បងចន្ទស្រីបងប្អូនដើម្បីមើលការ review ពីកម្លាំងម៉ាស៊ីនរបស់គាត់បាទបងប្អូនបាទតោះឥឡូវវីដេអូក៏ដូចទីបញ្ចប់ដល់ទីបញ្ចប់បងប្អូនបើយើងនិយាយទៅដូចជាវែងបងប្អូនវាអត់មានអីនឹងត្រូវនិយាយប្រាប់បងប្អូនបន្តទៀតបងប្អូនបើសិនជាបងប្អូនមានចម្ងល់បាទបងប្អូនចង់ចម្ងល់ពីកម្លាំងចង់ដឹងពីកម្លាំងម៉ាស៊ីនអីគឺខ្ញុំក៏អាច comment ប្រាប់បងប្អូននៅក្រោមវីដេអូដែរបើសិនបងប្អូនចង់ដឹងពីប្រទេស chip ដូចជាកម្លាំងលេងហ្គេមកម្រិតនៃការលេងហ្គេមគឺខ្ញុំអាចធ្វើការ reply ប្រាប់បងប្អូនបានបងប្អូនដោយសារតែខ្ញុំបានធ្វើការ review បញ្ជាក់បងប្អូនលំអិតឲ្យបងប្អូននេះគឺខ្ញុំគ្រាន់តែបញ្ជាក់ម្ដងទៀតគឺខ្ញុំគ្រាន់តែធ្វើជាការ unbox និងឲ្យបងប្អូនមើលជារូបរាងនៅក្នុងប្រអប់វាមានអ្វីខ្លះបាទពីលពលមានមួយចំនួននេះគឺព័ត៌មានត្រួសត្រាសមួយចំនួននេះបងប្អូនមិនសិនជាបងប្អូនអាចចង់ដឹងពីកម្លាំងម៉ាស៊ីនឲ្យដឹងស៊ីជម្រៅនេះក៏បងប្អូនអាច comment នៅក្រោមវីដេអូដើម្បីខ្ញុំបានបញ្ជាក់បងប្អូនបន្ថែមទៀតដែរបងប្អូនបាទតោះហើយជាចុងក្រោយបាទសូមបងប្អូនដែលទើបទៅចូលទស្សនា channel របស់ខ្ញុំថ្មីសូមបងប្អូនកុំភ្លេចចុច like share comment និង subscribe បងប្អូនដើម្បីទទួលបានវីដេអូថ្មីពីខ្ញុំបាន Mr. Smey Official បាទហើយកុំភ្លេចជួបគ្នានៅវីដេអូក្រោយទៀតបាទបាយបាយ